មានអង្គការនោះព្រះភិរទ្វាជៈព្រះបណ្ឌលភិរទ្វាជៈស្ដាប់ឮអត់ណាព្រះបណ្ឌលភិរទ្វាជៈដែលលោកទៅធ្វើបាតិហាទៅយកបាតនៅក្រុងរាជគ្រឹះណារឿងហ្នឹងវែងឆ្ងាយប៉ុន្តែមិនសំដែងទេវត្តចំរឿងមែនតែនប៉ុន្តែប្រវត្តិលោកល្អល្អស្ដាប់ណាហោហែវែងឆ្ងាយតាក់ទងទៅនៅក្នុងយមកបាតិហាព្រះបណ្ឌលភិរទ្វាជៈហ្នឹងលោកមានប្រកដីទៅគង់សម្រាកពេលថ្ងៃនៅនឹងអឺសៀនរបស់ព្រះរាជាក្រុងកៅសំពីដែលស្គាល់កៅសំពីទេដល់ហើយចង់ស្គាល់ទៅមួយលោកអត់ទៅលោកចូលចិត្តទៅគង់នៅនឹងថ្ងៃថ្ងៃឡើងទៅសម្រាប់នៅនឹងចូលចិត្តណាជាវិសានរបស់ព្រះរាជាព្រះបាទឧទេនដោយសារថាវិជាតមុនមុនមកវិជាតមុនមុនមកហ្នឹងព្រះបណ្ឌលភិរទ្វាជាហ្នឹងធ្លាប់កើតជាព្រះរាជានៅនឹងនគរហ្នឹងឯងហើយចូលចិត្តមកកំសាន្តសួនក៏ទៅនឹងដែរយល់ដែរដូចថាញាតិញោមធ្លាប់ទៅលេងឯណាចង់ទៅលេងឯណាអញ្ចឹងណាចឹងមកលេងថាញាតិញោមមិនមែនធ្លាប់តែជាតិហ្នឹងទេច្រើនជាតិហើយដែលចូលចិត្តទៅលេងកន្លែងហ្នឹងយល់អត់ហើយដូចញាតិញោមចង់ទៅថ្វាយអង្គមព្រះនៅឥណ្ឌាអញ្ចឹងថាធ្លាប់ទៅកើតហ្នឹងច្រើនដងហើយញាប់ញាប់ហើយហើយអញ្ចឹងទៅមានចិត្តបង្អោនទៅដើម្បីទៅថ្វាយបង្គំព្រះអង្គនិស័យនិស័យយល់ពីនិស័យដូចថាអ្នកខ្លះហ្នឹងចូលចិត្តទៅរំរែករំលេងអីហ្នឹងទៅវាមិនមែនតែជាតិហ្នឹងទេច្រើនមកហើយតែទៅតែហ្នឹងអញ្ចឹងទៅពេលមួយរាជាប្របាទឧទេនហ្នឹងគេថាចូលចិត្តទៅកំសាន្តទៅហ្នឹងដែរពេលមួយប្រាប់ពួកបរិវារទាំងអស់ថាយើងថ្ងៃនេះទៅលេងអូសៀនបានយើងបន្តិច7ថ្ងៃទៅទៅនាំគេទៅបរិវារទៅចឹងពួកបរិវារទាំងអស់ហ្នឹងក៏នាំរាជាទៅរាជានឹងផឹកទឹកចាំងសោយសរាអ្នករំចេះតែរំទៅអ្នកដេញពិនអ្នកច្រៀងចេះតែច្រៀងទៅរាជាចេះតែសបាយទៅណាគេបច្ចុកស្រាក៏បច្ចុកចឹងទៅណាណាបេះផ្លែឈើឲ្យក៏បេះចឹងទៅអូសំបានណាហើយអត់កោយអត់កោយខ្នើយតែកោយផ្លូវគេទៀតចូលចិត្តផ្លូវហើយនឹងកោយផ្លូវស្រីស្នំម្នាក់កោយទៅវាសវឹងផងអីផងទៅដាប់ចម្រៀងនឹងបរុសទៅទៀតទៅលក់លើផ្លូវគេទៅលក់អញ្ចឹងទៅស្រាប់តែពួកអ្នកលេងភ្លេងហ្នឹងយើងលេងឲ្យអ្នកស្ដាប់ណាអ្នកស្ដាប់នោះលក់បាត់ទៅហើយលេងឲ្យណាគេស្ដាប់ណាឈប់លេងឈប់អីទុកប៉ិនទុកឧបករណ៍ហ្នឹងដល់អ្នកដើរបេះផ្លែឈើលេង
ដែលដែលទៅជួបព្រះបណ្ដោលលភិរទ្វាជាណាឃើញលោកចឹងក៏ស្រឡាញ់ចូលចិត្តជ្រះថ្លាចូលទៅថ្វាយបង្គំលោកចូលទៅក៏អង្គុយជុំវិញលោកទៅដាក់ធម៌យ៉ាងដែរណាពេលខ្លះវាធុញទ្រាន់នឹងចម្រៀងពេកទៅស្ដាប់ធម៌ទៅដូចអ្នកធ្វើការយប់យប់អីហ្នឹងស្ដាប់ធម៌លោកដែរតែយ៉ាងណាគាត់ធុញដែរកន្លែងខ្លះក្ដុំក្ដាំងភ្លេងច្រើនពេកគាត់ធុញអាភ្លេងហ្នឹងគាត់ដាក់កាសស្ដាប់ឲ្យនៅមុខហាងគេហ្នឹងទៅណាគាត់យប់យប់តាមផ្លូវដែរឃើញពួកស្រីស្រីក្រាអូខេណាគាត់ក៏ធុញទ្រាន់ទៅគាត់បើកធေါ်ស្ដាប់យប់យប់ហ្នឹងណាសារគាត់ដែរអញ្ចឹងទៅគេទៅអង្គុយលេងឯណោះស្ដាប់ធေါ်លោកឯងនេះវាចុកផ្លូវនាងមួយហ្នឹងអញ្ចឹងដឹងធ្វើម៉េចទឹកដាច់រាជាតិចតិចមូលតិចតិចមូលទៅភ្ញាក់អ្នកឯងស្ងាត់ឈឹងហើយអត់មានណាលេងភ្លេងយើងស្ដាប់លេងអីទៅអង្គុយជុំវិញសមណៈបាត់ហើយយ៉ាលេងភ្លេងអីឯងទៅទៅចោលរោងលោកឯណាទៅវិញយប់ឡើងចាំមិនធ្វើបាបលោកនឹងម្ដងងើបឡើងទៅកាច់អាសបុកត្រង់កាច់ទៅគប់ដាក់លោកដៃអេណាណៃម្ដងមើលលោកអលោះជីវផលហោះទៅលើមេឃបាទហោះតែដល់ភ័យដែរលោកចេះហោះយ៉ាងអញ្ចឹងក៏ទៅចុះនៅមុខវត្តចេតពននោះជួបព្រះជួបព្រះសម្មាសម្ពុទ្ធព្រះអង្គសួរមកពីណាថាមកពីកៅសំពីវិចេតពនកៅសំពីឆ្ងាយណាហើយមកផ្លែកដល់កៅសំពីពីកៅសំពីមកចេតពនព្រះអង្គសួរដឹងរឿងបានព្រះអង្គត្រាស់ថាឧទេនធ្វើបាបសមណៈមិនមែនតែជាតិដឹងទេជាតិមុនក៏ធ្លាប់អញ្ចឹងដែរបានតែបណ្ដោលភិរទ្វាជៈនិងអរតនីទៅក៏ព្រះអង្គសំដែងថាដល់កាលនោះទេជាប្របាក់ព្រមតតសារីសម្បត្តិនៅនឹងនគរពរិណស័យក្នុងកាលនោះព្រះពោធិសត្វនៃយើងបានកើតជាមនុស្សចន្ទៀលមនុស្សចន្ទៀលជាអ្នកចន្ទៀលណាចន្ទៀលហ្នឹងគេស្អប់ណាស់គេមិនចូលចិត្តទេឃើញមុខចន្ទៀលហ្នឹងគេថាចង្រៃទៅទៀតនោះចូលចិត្តទេអញ្ចឹងអ្នកខ្លះគេឃើញអ្នកសុំទៀនមកគេមិនចង់ឲ្យទៀននឹងព្រឹកនេះខ្លាចចង្រៃបើភ្នែកឡើងឃើញអ្នកសុំទៀនអីយ៉ាងអញ្ចឹងទៅប៉ុន្តែព្រះអង្គឆ្លាតពេញវ័យមកគេក៏ឲ្យឈ្មោះថាមេតង្កបណ្ឌិតមេតង្កបណ្ឌិតអញ្ចឹងក្នុងរឿងនេះគេហៅថាមេតង្កជាដកមេតង្កជាដកមោដស្រអាតងោជង្គោមេតង្កណាអញ្ចឹងទៅនៅនឹងក្រុងពរិណស័យហ្នឹងមានសិទ្ធិមានធីតាម្នាក់ឈ្មោះតិដ្ឋ
មង្គលិកាតថមង្គលិកានឹងនឹងនឹងមានជំនឿថាបើយើងឃើញរូបមិនល្អចង្រៃហើយហើយបើឃើញរូបល្អជាមង្គលអានឹងតថមង្គលិកាហ្នឹងហើយចូលចិត្តដើរលេងកន្លះខែនាំគេដើរលេងម្ដងមួយខែនាំគេដើរលេងម្ដងអញ្ចឹងទៅនាំបរិវារដើរលេងថ្ងៃហ្នឹងយើងដើរលេងដើរលេងហើយក្នុងការនោះព្រះពោធិសត្វនៃយើងហ្នឹងក៏មានកិច្ចការអីទេក៏ចេញដំណើរដែរធ្វើដំណើរចេញមកក្រៅមកក៏វាពើបប្រទេសនឹងនាងនឹងឯងគេគេហែហោមកសែងក្រេស្នែងអីផងអញ្ចឹងដល់ឃើញអញ្ចឹងដល់កិច្ចពួនទៅហើយនាងនោះចែកដំអីក៏បើកប្រអួតមើលអួតស្នែងក្រេស្នែងគេនឹងបើកទៅសួរគេនារាគេនោះអ្នកប្រាគេថាមនុស្សចាន់ឌៀលឯនោះខលឺតែចាន់ឌៀលអូយោយោទឹកក្អូបឲ្យយើងមកលុបមុខតិចចង្រៃហ្នឹងឯណាចូលដល់ម្លឹងមកយោទឹកលុបមុខហើយថាយើងអត់ទៅណាទេទៅបានទេតែចង្រៃអញ្ចឹងទៅអត់សុបាយទេមានរឿងច្រើនណាស់អញ្ចឹងត្រឡប់ទៅវិញណាត្រឡប់ទៅវិញទៅយ៉ាងពួកអ្នកដែលទៅថ្ងៃហ្នឹងឆ្ងាញ់ផឹកស្រាថ្ងៃនេះអត់អស់លុយទេហើយដោយសារតែបរោះហ្នឹងធ្វើឲ្យយើងហ្នឹងខាតផឹកអស់មួយថ្ងៃអញ្ចឹងនាំគ្នាដាក់មួយដៃមួយជើងមួយដៃមួយជើងទៅទាំងវងដាក់ទៅឲ្យស្លាប់ត្រឡប់បាត់ទៅហើយដល់ស្ដឹងខ្លួនឡើងនឹកឃើញរឿងទាំងអស់ថាយើងគេវាយឲ្យស្លាប់នេះដោយសារថានាងតថមង្គលិកាមិនទេយើងនឹងយកនាងនឹងធ្វើប្រពន្ធឲ្យបានតាមចិត្តចឹងមកយកធ្វើប្រពន្ធឲ្យបានចាំមើលបានបានចាំស្អាតសោមនមោទនីទុក្ខបត្តាចណិតុក្ខាភយាបត្តាចណិភយាចណិសោកាហោទសាពេបេបានិណោសាទទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសានបានសេចក្តីទុក្ខទៅដែលហើយសូមឲ្យជាសានបាត់ភ័យទៅដែលដល់ហើយបានសេចក្តីសោទៅអងសូមអនុមោទនីរឿងមេតង្គជាតកណែមេតង្គជាតកធ្លាប់ស្ដាប់ណាខ្ញុំធ្លាប់ណែថ្មដូចធ្លាប់ទេម្ដងហើយរឿងហ្នឹងហើយរឿងចិត្តសម្ភូតៈធ្លាប់ស្ដាប់ដែរចិត្តសម្ភូតៈចាំថ្មមកធ្លាប់សំដែងហើយប៉ុន្តែមិនដឹងថាចាក់ហើយនៅឬក៏សំដែងតាមបន់អីយ៉ាងម៉េចថារឿងព្រោះតទៅនឹងរឿងព្រោះមានអត្តន័យមានខ្លឹមសារនឹងល្អល្អរឿងមុនក៏ព្រោះដែរចឹងម្សិលមិញហ្នឹងមេតង្គៈប្រាថ្នាអីញាតិញោម
ាមីមេតង្គៈចង់បានអីចង់បានប្រពន្ធមិនចឹងណាបានប្រពន្ធហើយដោយសារខឹងនាងតថមង្គលិកាហ្នឹងស្អប់ស្អប់អញអីអញដើរសុកសុកមិននាំគ្នាវាយឯងស្លប់អគេប្រកាន់ហ្នឹងណាឲ្យតែថាឃើញចាន់ឌៀលគឺគេស្អប់គេថាយ៉ាងរាយអីចឹងអញ្ចឹងទៅមេតង្គៈនឹកឃើញថាអញយកនាងនឹងធ្វើប្រពន្ធឲ្យបានតាំងចិត្តអញ្ចឹងណាក៏ទៅដេកមកផ្ទះនាងនឹងណាដេកឪពុករបស់នាងតថមង្គលិកានឹងមកអឺបរោះចាន់ឌៀលមកដេកអីមកផ្ទះយើងនឹងមិនចង់បានលុយហ៎គឺអញ្ចឹងតែទេខ្ញុំចង់បានទេលុយហើយចង់បានស្អីចង់បាននាងតថមង្គលិកាធ្វើប្រពន្ធអីគាត់ឯងគាត់ដេកឆ្លោកម៉េះអើចង់ដេកដេកទៅគេមិនដេញអីទេដេកហ្នឹងទៅហើយឡើងមកមើលនៅដេកទៅនឹងទៀតអត់ទៅណាថ្ងៃទី2ថ្ងៃទី3ថ្ងៃទី4ថ្ងៃទី5ថ្ងៃទី6មកអញ្ចឹងទៀតហើយព្រះពោធិសត្វតែកាលណាប្រាថ្នាអីហើយគឺបានណាព្រោះពូកាតាំងចិត្តសច្ចាធិដ្ឋាននឹងមានកម្លាំងមានកម្លាំងខ្លាំងណាអញ្ចឹងទៅនៅហើយពួកព្រាហ្មណ៍ហ្នឹងគេជំនឿថាតែកាលណាមានអ្នកស្លាប់នៅនឹងមុខផ្ទះហ្នឹងគឺចង្រៃមកភូមិហ្មងមានអ្នកចាន់ឌៀលមកស្លាប់នៅមុខផ្ទះហ្នឹងចង្រៃមកភូមិអញ្ចឹងឲ្យលុយក៏មិនព្រមធ្វើម៉េចក៏មិនព្រមអត់តនបាននាងហ្នឹងបានព្រមទៅចឹងទៅថៃមិនដឹងគិតមិនប្រជុំគ្នាពួកព្រាហ្មណ៍ទាំងអស់នឹងគិតធ្វើម៉េចគេថាបានមានតែឲ្យនាងតថមង្គលិកានឹងទៅគេទៅតែមិនចឹងងាប់នៅនឹងចង្រៃភូមិហើយរាប់តពូជហើយគេប្រកាន់ណាស់ពួកព្រាហ្មណ៍កាន់មែនតើណាយាទយំកំណត់នឹងមិនដឹងជាមានពីណាមកដឹងពីសម័យណាមកមកទល់តែឥឡូវនឹងក៏នៅតែប្រកាន់អញ្ចឹងកាន់ជាតិកំណើតនឹងដល់អញ្ចឹងទៅក៏ទៅអំបកូនស្រីកូនស្រីនឹងក៏ព្រមទៅយំដែរនៅឃើញឪនឹងក៏អំបកូនបើកូនឯងមិនទៅទេណាអ្នកភូមិនឹងចង្រៃហើយព្រោះគាត់នឹងតែងាប់នៅមុខផ្ទះយើងចង្រៃផ្ទះយើងមុនគេទៀតអញ្ចឹងអាណិតតកូលណិតបងប្អូនពុកម្ដាយក៏សម្រាប់ចិត្តថាទៅចោះលះបង់ខ្លួនឯងដើម្បីពួកញាតិអញ្ចឹងទៅក៏ទៅដាក់មិនបាច់ទៅឈរក្បែរមេតង្គៈបណ្ឌិតយើងនោះថាណែមេតង្គៈខ្ញុំមកហើយខ្ញុំជាប្រពន្ធរបស់អ្នកហើយយកខ្ញុំទៅណាយកទៅងើបមកថាអញ្ចឹងមេតង្គៈនឹងងើបមើលមុខទៅដល់អញ្ចឹងទៅបានថាខ្ញុំអត់បាយ7ថ្ងៃហើយងើបបាត់រួចឯង
ណាជួយលើខ្ញុំណាជួយលើដើរអត់រួចទេតើតាអ៊ីវណែយ៉ាងទៅនាងហ្នឹងក៏អ៊ីវទៅខ្លាំងតែណាឃើញគេចង្រៃអស់ចង្រៃមែនអ៊ីវគេតាំងតែពីនឹងរហូតដល់ភូមិពួកចន្ទឌីលចូលទៅពោធិសត្វអណត្តនាងនឹកឃើញនឹកលះបង់មកនៅជាមួយពួកចន្ទឌីលដឹងជាខ្មាស់គេយ៉ាងម៉េចណាហើយកុំកន្លងប្របីនេះអីដោយសារថានាងមានជាតិជាព្រាមយើងមានជាតិជាពួកចន្ទឌីលអញ្ចឹងកុំឲ្យគេថាអញ្ចឹងក៏អត់មានព្រឹកខុសឆ្គងអីចំពួយនឹងនាងទេក៏បាននិយាយទៅថាគ្រឿងសម្រាប់រៀបការនឹងតន់មានទេអញ្ចឹងខ្ញុំសុំទៅព្រៃមួយទឹកដើម្បីនឹងទៅរៀបចំការទៅប្រាប់អ្នកភូមិអ្នកស្រុកបងប្អូននឹងឲ្យជួយមើលនាងទិដ្ឋមង្គលិកាផងកុំឲ្យនាងពិបាកចិត្តអីចេញទៅបាត់ទៅទៅនឹងមិនទៅរកអីទៅបួសបួសទៅប្រឹងប្រែងប្រព្រឹត្តប្រាំចរិយាធម៌ទៅ7ថ្ងៃបានសម្រេចរិទ្ធសម្រេចអពញ្ញាបាននៅឈានសមាបា8អពញ្ញា5ចេះហោះទៀតអញ្ចឹងទៅនៅឃើញនៅប៉ណ្ណឹងជាទីពឹងបានហើយអញ្ចឹងទៅថ្ងៃទី7ហ្នឹងហោះមកហោះមកមកផ្ទះនាងហ្នឹងផ្ទះប្រពន្ធតែខ្លួនឯងហ្នឹងណាមកចុះពឹបប្រពន្ធនេះនោះគាត់នៅឃើញប្តីស្លៀកស្បង់ជីវររបស់អ្នកបួសយំបដោយខ្ញុំខំរត់មកខំមកតាមអ្នកហើយអ្នកជាប្តីឥឡូវអ្នកទៅបួសចោលខ្ញុំអញ្ចឹងខ្ញុំទីពឹងអីឲ្យពីមុនស្អប់គេណាឥឡូវស្រឡាញ់ចាំងថាទេយើងមកជាទីពឹងរបស់នាងហើយតើគឺយើងនឹងជាទីពឹងរបស់នាងប៉ុន្តែឲ្យនាងនឹងប្រាប់គេថាប្តីរបស់ខ្ញុំមិនមែនអ្នកចាន់ឌៀលទេប្តីរបស់ខ្ញុំគឺពួកគឺជាព្រំប្តីរបស់ខ្ញុំនឹងគឺជាព្រំហើយនៅតែ7ថ្ងៃទៀតទេថ្ងៃពេញបរមីហ្នឹងប្តីរបស់ខ្ញុំនឹងហែកប្រច័ន្ទចេញមកហើយទាំងទៅប្រាប់ប្រគេប៉ុណ្ណឹងបានអត់ថាបានណាបានចឹងក៏ណាបានប៉ុណ្ណឹងទៅក៏ពុទ្ធិស័ក្តិហ្នឹងហោះទៅព្រៃវិញបាត់ទៅហោះទៅចូលទៅក្នុងព្រៃបាត់ងំនៅក្នុងព្រៃអស់7ថ្ងៃនាងនឹងប្រកាសអ្នកស្រុកទៅថាប្តីខ្ញុំមិនមែនចាន់ឌៀលទេប្តីខ្ញុំព្រំ7ថ្ងៃទៀតមកហើយហែកប្រច័ន្ទចេញមកហើយសើហែកប្រច័ន្ទចេញមកទៀតខ្លាំងត្រង់ហែកប្រច័ន្ទណាអញ្ចឹងទៅពួកអ្នកស្រុកហ្នឹងជឿខ្លះមិនជឿខ្លះប៉ុន្តែចាំមើលយប់ឡើងថ្ងៃទី7 15កើតពេញបរមីប្រច័ន្ទពេញវងឬតិចាស់តិចង់មកពីលើក្បាលមនុស្សស្រាប់តែពលូនឹងចាញ់ពីប្រច័ន្ទមកភ្លឺខ្លាំងឡើងខ្លាំងឡើងឃើញ
ចំពោះឧបសាទនឹងមានរូបរាងដូចជាព្រំអញ្ចឹងណានិមិត្តខ្លួនដូចជាព្រំនឹងចេញមកពីក្នុងបច្ច័នមកវឹងមកពួកអ្នកនគរពួកព្រៀមទាំងអស់នឹងនាំគ្នាបញ្ញាប់បញ្ញាល់ទៅយកកណាត់មកបាំងផ្ទះផ្ទះលិចអស់ហើយតែទាំងជាងធ្លុះធ្លាយអស់នាំគ្នាយកមកបាំងយកមកប្រក់យកថ្នាំមកលាបផ្ទះនឹងឲ្យស្អាតទៀតនឹងលាបតមតនផ្លែតនឹងណាប្រឹបប្រឹបចឹងទៅចោះមកក្នុងផ្ទះក្នុងភ្លឺឲ្យចាចោះមកចូលទៅក្នុងបន្ទប់របស់នាងតថមង្គលិកាហើយជួនជាពេលហ្នឹងនាងក៏មានរដូវគ្រប់ពេលវេលាផងព្រះពោធិសត្វហ្នឹងក៏យកមេដៃមេដៃហ្នឹងទៅអែលចិត្តរបស់នាងតថមង្គលិកាហើយសង្កត់ចិត្តហ្នឹងទៅក៏សត្វបដិសន្ធិនៅក្នុងតីរបស់នាងហ្នឹងហើយប្រាប់ទៅថានាងមានគភ៌ហើយនាងមានគភ៌ហើយដែលជាកូនរបស់ព្រំហើយចាប់ពីពេលនេះទៅទឹកលាងជើងរបស់នាងនឹងคลายទៅជាទឹកសម្រាប់អភិសាយបរិជាទឹកលាងជើងណានឹងคลายទៅជាទឹកអភិសាយរបស់បរិជាមកចម្ពូទ្វីបហើយទឹកងូតរបស់នាងគាត់ថាទឹកងូតសោះណានឹងคลายទៅជាឱសថដ៏ស័ក្តិសិទ្ធិពេញចម្ពូទ្វីបយើងចាំទៅសុំទឹកនាងនឹងងូតទៅត្រង់អានេះអញ្ចឹងទៅហើយអ្នកណាដែលមកថ្វាយបង្គំនាងក្បែរបាទជើងនាងលើខ្នងជើងរបស់នាងណាមិនថាចាស់មិនថាក្មេងមិនថាបរិយាជាស្ដេចមន្ត្រីណាណីទេដែលមកថ្វាយបង្គំលើខ្នងជើងរបស់នាងនឹងបាក់នឹងគេនឹងឲ្យប្រាក់នាង1000ហើយអ្នកដែលឈរសំពះមើលពីចម្ងាយអាចនិយាយគ្នាលើគេនឹងឲ្យប្រាក់នាង100កហាបណាហើយអ្នកដែលនៅឆ្ងាយនិយាយគ្នាមលឺដែលបានឃើញនាងខនតែឈរសំពះនាងគេនឹងឲ្យប្រាក់នាង1កហាបណៈហើយថាប៉ុណ្ណឹងទៅក៏ហោះទៅលើមេឃវិញទៅពួកមហាជននឹងឃើញចង់អស់ចាតែមិនដែលឃើញសោះឮទៅក្នុងចាស់ចាស់ដំណាគ្នាថាព្រំអីចេះចុះឥឡូវនឹងឃើញហើយព្រំព្រមែនចុះមកអស់ចាណាស់នាំគ្នាតាក់តែងយកក្រែមាសយករឹងមាសមកមកហែនាងតថមង្គលិកានឹងឯងហែនាងជុំវិញក្រងជុំវិញនគរមកជុំនឹងបាន18កោតកហបណៈគាត់ទៅលុយនឹងលុយមិនដឹងយកទៅណាដែររៈនឹងគឺថាចរើនសន្ធឹកសន្ធាប់ហើយគេកសាងនៅមណ្ឌបមួយស្អាតកន្លែងនឹងដូចជាកន្លែងសក្ការៈបូជាយ៉ាងធំកន្លែងនឹងហើយធ្វើរបង7ជាន់ទៅរមកដល់កន្លែងនាងនឹង7ជាន់ហ្នឹងហើយមួយជាន់មួយជាន់ហ្នឹងធំធំណាមកប្រឡោះប្រឡោះហ្នឹងគឺធំធំអាចប្រពៃពិធីដាក់មនុស្សបានរាប់ម៉ឺននាក់ទៀតគាត់មកប្រឡោះពីរបងមួយទៅកាន់របងមួយនឹងដាក់មនុស្សបានរាប់ម៉ឺននាក់ហ្នឹង
ហើយគេធ្វើការបូជានាងនឹងរហូតហើយគេក្រោយមកគ្រប់10ខែនាងក៏បានប្រសូតបុត្រមកឈ្មោះគេដាក់ឈ្មោះថាមណ្ឌបកុមារវាកើតនៅក្នុងមណ្ឌបឈ្មោះមណ្ឌបកុមារមណ្ឌបកុមារបានអាយុ7 8ឆ្នាំគេក៏ឲ្យរៀនហើយរៀននឹងរៀនសិលសាស្ត្រវិជារៀននៅក្នុងត្រៃវេទទាំង3នឹងឯងចេះវិជាខាងព្រាមនឹងណារៀនចប់ទៅក្រោយមកអាយុ16ឆ្នាំចិត្តគូចង់ធ្វើបន់ណាមណ្ឌបកុមារហ្នឹងចង់ធ្វើបន់ហើយអញ្ចឹងទៅក៏អញ្ជើញពួកព្រាមមកពួកព្រាមទាំង16,000នាក់ខណ្ឌព្រាមដែលជាតិជាព្រាមណា16,000នាក់មកទទួលនៅអាហារនៅចង្ហាន់របស់មណ្ឌបកុមារនឹងរាល់ថ្ងៃណាមួយថ្ងៃ16,000នាក់ណាហើយធ្វើម្ហូបសុទ្ធតែឆ្ងាញ់ឆ្ងាញ់ទៀតឆ្ងាញ់ណាស់ដើម្បីទទួលពួកព្រាមរបស់គាត់នឹងហើយធ្វើតែអញ្ចឹងរាល់ថ្ងៃនឹងក្រោយមកក្នុងកាលនោះព្រះពោធិសត្វមេតង្កបណ្ឌិតណាកន្លងទៅ16ឆ្នាំនិកលឹកនាងតថមង្កលិកានឹងយ៉ាងម៉េចហើយណាក៏ដឹងទៅហើយយកកូននឹងម៉េចទៅនឹងក៏ដឹងទៅអូកូននឹងធ្វើបន់ដែរក៏ប៉ុន្តែអត់ចំស្រែបន់ល្អណាអត់ល្អជាបុគ្គលទ្រុសិលអញ្ចឹងយើងនឹងទៅណែនាំនៅមណ្ឌបកុមារហ្នឹងអញ្ចឹងទៅក៏ហោះទៅហោះតាមមេឃមកមកអត់មានលៀកពាក់ដូចព្រំអីទេមកសម្ពុតសម្បកឈើឲ្យវាបែកព្រុយសើតឬឈើនោះមកសាយម៉ៃមកពុតរបស់ពពុយសាទនឹងហើយมันស្អាតទេណែมันស្អាតទេអញ្ចឹងចុះពឹបមកចុះអាកន្លែងគេធ្វើបន់នឹងឯងអាជាន់ទី4អាបឡោះទី4ច្រកទ្វារទី4នឹងគេធ្វើចុះព្រឹបមកមេតង្កៈនឹងកំពុងតែដើរប្រគេនចង្ហាន់ពួកព្រាហ្មណាអើប្រគេនត្រីអើប្រគេនសាច់អើប្រគេនទឹកអំពៅអើប្រគេនទឹកខ្មុំអើកំឲ្យខ្វះខាតអីណាជួយមើលការងារនឹងអូបាយអាទឹកព្រាមនឹងក៏សុបាយចឹងទៅហើយដល់ចឹងទៅកំពុងតែឲ្យចឹងគេនោះចុះមកពឹបកលែកខ្វាច់ឃើញឯណាពីណាមកសមុំសមាមចឹងដូចបីសាចឹងចេញទៅសួរហ្មងណែឯងមកពីណាឯងក៏បានជាបដាស្លៀកបំពាក់ស្លៀកពាក់របស់អ្នកឯងនឹងក៏អក្រក់លាមកម៉េះដូចបីសាច់លីអាចដីមកអញ្ចឹងណែមកថាអញ្ចឹងដូចបីសាច់លើអាចដីអញ្ចឹងហើយពាក់នៅកំណាត់សម្ពុតកចាស់កចាស់ដែលគេចោលលើកំដោសម្រាមទៀតហើយយកមកពាក់នឹងកកស្អិនក្លិនស្អុយខ្លួនរបស់អ្នកឯងនឹងក៏ផ្ដេសផ្ដាស់ម៉េះទៅទៅវិញទៅអ្នកឯងមិនជាតកណៃយបកលរបស់យើងទេដេញពោសាទអញ្ចឹងឯតពោសាទក៏ឆ្លើយថា
គ្រឿងបរិភោគនេះបរិបូលច្រើនចឹងអីហ្នឹងច្រើនណាស់អ្នកបានតាក់តែងហើយជនទាំងពួងតែងបានទំពាស៊ីបានបរិភោគផឹកនៅគ្រឿងបរិភោគនោះអ្នកស្គាល់យើងថាជាអ្នកចិញ្ចឹមជីវិតដោយសារអ្នកដតីណាបព្វចិត្តចិញ្ចឹមជីវិតដោយសារអ្នកដតីចឹងមិនចឹងទៀតយើងប្រសងចិញ្ចឹមជីវិតដោយសារអ្នកដតីពិតមែនឬណាពិតមែនណាចិញ្ចឹមជីវិតដោយសារអ្នកដតីគេឲ្យអញ្ចឹងសូមអ្នកឯងឲ្យដំបាយឲ្យខ្ញុំមកពួកខ្ញុំជាអ្នកចាន់ឌៀលនោះលឺចាន់ឌៀលអញ្ចឹងថយក្រាក់បណ្ដោយខ្លាចខ្លាចពួកចាន់ឌៀលណាអត់លឺតបានមកអត់ចូលចិត្តទេហើយមកចូលមកអ្នកណាគេឲ្យចូលមកលេង4ជាន់ទៅហើយអញ្ចឹងទៅមណ្ឌបកុមារក៏បានពោលថាគ្រឿងភោជននេះខ្ញុំបានតាក់តែងបំរុងតែពួកព្រាហ្មណ៍ទេនេះជាភោជនរបស់ខ្ញុំដែលខ្ញុំជឿចំពោះសេចក្តីចម្រើនរបស់ខ្លួនធ្វើអញ្ចឹងទៅវាបានបុណ្យណាមានភាពចម្រើនក្នុងខ្លួនឯងអ្នកឯងចូលជាចេញអំពីទីនេះអ្នកឯងមកថត់នៅក្នុងទីនេះធ្វើអីណែបកលថោកទៀតទេយ៉ាងបកលទាំងឡាយប្រហែលនឹងយើងមិនគួរឲ្យភោជនដល់អ្នកទេយើងត្រៀមរបស់យើងស្អាតស្អាតហើយយើងឋានៈប៉ុណ្ណានេះមកឲ្យបាយដល់អ្នកឯងអីមុខដូចបិសាចអញ្ចឹងហ៎យើងមិនឲ្យទេអ្នកឯងចេញទៅចឹងទៅពោលសត្វហ្នឹងក៏បានពោលថាពួកអ្នកប្រាថ្នានៅផលរមែងព្រោះពូជក្នុងទីទួលផងឬក៏ទីទំនាបទៀតហើយបើចង់បានផលក្នុងទីទំនាបក៏ធ្វើក្នុងទីទួលក៏ធ្វើទាំងដែរមិនមែនជាស្រែក៏គេធ្វើដែរអ្នកចូលឲ្យទានដោយសទ្ធាបែបនេះចុះសូមអ្នកញ៉ាំងតេកណៃយបកុឲ្យត្រេកអរផងឲ្យទានចំពោះអ្នកមានសិលដើម្បីជាទីត្រេកអរហើយការធ្វើទានដូចជាយើងធ្វើស្រូវអញ្ចឹងបើថាភ្លៀងខ្លាំងអាទួលហ្នឹងវាល្អហើយបើថាភ្លៀងតិចទេអាជំរៅហ្នឹងក៏វាល្អអញ្ចឹងសម្រាប់អ្នកដែលប្រាថ្នាផលមិនថារកមិនថាជ្រៅគេធ្វើទាំងអស់ហ្នឹងអញ្ចឹងអ្នកឯងក៏បីឲ្យទានចូលជាអ្នកមានសទ្ធាឲ្យទានដោយសភាពបែបនេះចុះចឹងទៅបានមិនដប់កុមារថាទេយើងព្រោះពូជទាំងឡាយក្នុងស្រែស្រែណាស្រែនោះក្នុងលោកនេះយើងស្គាល់ច្បាស់ណាស់តើស្គាល់ច្បាស់ជាព្រាមអីណាពួកព្រាមណាជាអ្នកប្រកបដោយជាតិនឹងមុនមានជាតិកំណើតជាព្រាមមកហ្មងណាហើយជាអ្នកចេះនៅមុនរបស់ពួកព្រាមទៀតពួកព្រាមទាំងនោះជាអ្នកមានសិលជាទីស្រឡាញ់ដល់ក្រៃលែងដូចជាស្រែក្នុងលោកនេះជាបញ្ញាខេតក្នុងលោកនេះពួកព្រាមទាំងអស់សុទ្ធតែអ្នកមានសិលណាបានយើងឲ្យទានណាបានពពុះសាក៏បានពោលទៀតថាសេចក្តីស្រវឹងព្រោះជាតិមួយសេចក្តីស្រវឹងណាភាពនៃបុគ្គលដែលមើងងាយគេមួយលោភៈទោសៈសេចក្តីស្រវឹងមោហៈទោសទាំងអស់នេះមាននៅក្នុងពួកបុគ្គលណាបុគ្គលនោះមិនមែនជាអ្នកមានសិលជាទីស្រឡាញ់ដល់ក្រៃលែងទេនិយាយចំភាពនៃសេចក្តីស្រវឹងព្រោះជាតិនោះ
ការសង្វឹងទៅអញជាតិជាក្សត្រជាតិជាព្រាហ្មណ៍ហើយជាអ្នកបុគ្គលជាបុគ្គលដែលមើងងាយអ្នកដតីអ្នកបៀតបៀនអ្នកដតីហើយថែមទាំងមានលោភៈហើយមានទោសៈទៀតហើយមាននៅមោហៈទៀតសង្វឹងទៅនៅក្នុងអវ័យអវ័យក្នុងលោកទោសទាំងអស់នេះមាននៅក្នុងបុគ្គលណាមាននៅក្នុងបុគ្គលណាបុគ្គលនោះមិនមែនជាអ្នកមានសិលយទីស្រឡាញ់ទេបុគ្គលនោះមិនមែនជាស្រែនៅក្នុងលោកនេះឡើយស្រែបនណាណាហើយសេចក្តីស្រវឹងដោយជាតិប្រុសភាពនៃបុគ្គលមិនមើងងាយគេលោភៈទោសៈមោហៈទាំងអស់នេះមិនមានក្នុងបុគ្គលណាបុគ្គលនោះទើបឈ្មោះថាជាអ្នកមានសិលយទីស្រឡាញ់ដូចជាស្រែក្នុងលោកនេះណាពោលអញ្ចឹងថាគឺជាស្រែមានពូជមានជីជាតិព្រោះជាអ្នកអស់ទៅនៃកិលេសបានថាអញ្ចឹងទៅថាទេអត់បានទេយើងវាមិនអោយទេអញ្ចឹងទៅនិយាយមិនឈ្នះពពោធិសត្វក៏ទៅហៅបាត់ពួកដឹងទៅណាអស់ហើយដេញចេញដេញអីគាត់នេះអ្នកចាំដៀលមុខសម្មាមសម្បាមនឹងចេញហៅមកនាយឆ្មាំទ្វាឈ្មោះឧបជោទយៈហើយឧបជាយៈហើយនឹងផនដាក់កោឆេទៅឯណាអស់ហើយអ្នកទាំងឡាយចូលមកវាយសម្លាប់នៅមនុស្សលាមកនេះហើយចាប់ត្រង់កកអូសទាញចេញទៅក្រៅហៅអ្នកយាមកឲ្យទាញកកវាយសម្លាប់យកទៅក្រៅទៅចឹងទៅគាត់ពួកនឹងឯណាលោកម្ចាស់មានការអីហើយចាប់បរោះនឹងមនុស្សអាក្រក់ហ្នឹងសម្លាប់ចោលយកទៅកវាត់ចោលទៅនាំគ្នារត់សំដៅចូលទៅពពុយសัตว์ហោះវឹងទៅលើមេឃអស់ហើយបានពោថាអ្នកណាជេរបតិចនៅអីសីអីសីហ្នឹងគឺជាអ្នកមាននៅតបធរណាអ្នកណាជេរបតិចនៅអីសីអ្នកនោះឈ្មោះថាជីកភ្នំដោយកញ្ចក់យើងជីកភ្នំដើរកញ្ចក់មិនទៅជីកបានដែរតិចដៃមិនដឹងជីកយ៉ាងម៉េចទេជីកភ្នំដើរកញ្ចក់ហ្នឹងវាអត់ទៅរួចទេណាលុះពោលពាក្យនេះហើយក៏ពពុយសัตว์ហ្នឹងចេញទៅអត់នៅពពុយសัตว์ពោលថាអ្នកឯងជេរនៅពួកអីស្អីដូចជាខំទំពានៅដែកដោយថ្មិញអញ្ចឹងយើងដែលខំដែកមុតដែកមកដើរហ្មងគួយខាមមើលមិនទៅរសជាតិហ្នឹងអញ្ចឹងឈ្មោះថាអ្នកដែលជេរនៅពួកអីសីជេរនៅសមណៈណាដោយព្យាយាមលេបដំភ្លើងអញ្ចឹងថាអញ្ចឹងបដហើយថាគិរឹងអ្នកខេនអ្នកខនសេអយោតន្តេភិក្ខតសេជាតវេទាំងបតហសេយោអ៊ីស្មੰងបរិភាសសេណាជេនៅអិសៃអ្នកនោះឈ្មោះថាជីកភ្នំដៅកចោជីកភ្នំហើយឈ្មោះថាខំទំពានៅដុំដៃដោយថ្មិញហើយដាក់ទៅស្រាវបាត់ហើយហើយឈ្មោះថាព្យាយាមលេបដុំភ្លើងអញ្ចឹងកុំជេណាជេនឹងព្យាយាមលេបដុំភ្លើងចឹងទៅហោះទៅវឹងចឹងទៅព្រះអង្គដែងថាអិសីឈ្មោះមេតង្កៈមេតង្កៈជាអ្នកមានសេចក្តីជាយាមទៀងទាត់
លោកពោពាក្យយ៉ាងនេះហើយក៏ចេញទៅឯដោអាកាសហោះទៅចំពោះមុខព្រាមដែលកំពុងកលែកមើលមើលទាំងអស់ពួកព្រាមទាំង 16,000 នឹងកូនមិនដប់កុមារនឹងមើលពោស័តនឹងហោះចេញទៅចឹងទៅក្នុងការនោះញាតិញោមឲ្យយៈនឹងទេវតានៅតំបន់នោះខឹងមិនដប់កុមារឆ្លើយនោះឆ្លើយមិនស្គាល់ពោធិសត្វថាជាអ្នកណាជាអ្នកមានគុណដ៏ធំជាបុគ្គលដែលល្អយ៉ាងនេះមកបៀតបៀនចឹងទៅខឹងស្អប់ពួកទេវតាទាំងអស់ចេញមកចាត់ការពួកនឹងម្ដងចឹងទៅអយៈដែលប្រធានគេនោះចាប់មូលកកមិនដប់កុមារទៅក្រោយបាត់ចាប់បៃកាច់ជើងកាច់ដៃងេងងាងណាហើយចឹងទេវតាផ្សេងផ្សេងយៈផ្សេងផ្សេងទៀតកាច់កកមូលឡើងទាំងអស់16,000នាក់ហើយងេងងាងកាច់ដៃកាច់ជើងហៀទឹកមកកខ្លាក់នៅហ្នឹងអត់ទៅណារួចណាណាលំបាកលំបិនសពគ្រប់ចឹងតែណាអញ្ចឹងទៅគេផ្អើលផ្អើលនោះបកាច់គ្រប់តែគ្នាយ៉ាងពេញទៅរោងបន់អញ្ចឹងគេទៅប្រាប់នាងតថមង្គលិកាប្រម៉ែម្ចាស់ប្រម៉ែម្ចាស់កូនប្រម៉ែម្ចាស់ហ្នឹងដឹងម៉េចទេប្រកាច់ពេញហ្នឹងហើយពួកព្រាមទាំងអស់ហ្នឹងឯនោះគាត់លើថាកូនអញ្ចឹងបញ្ញាប់ចេញមកឃើញឃើញអញ្ចឹងបានសួរទៅថាម៉េចបានជាអញ្ចឹងថាទេមិនដឹងម៉េចឯងប៉ាន់ប៉ាន់មុនហ្នឹងមានអីសៃមកពីណាទេមុខអក្រក់ស្លៀកពាក់នឹងមិនស្អាតទេណាចេញមកហើយចរចាគ្នាទៅហោះទៅវិញទៅឥឡូវតាំងពីហោះទៅនឹងប្រកាច់អស់ហើយនៅនេះនោះអញ្ចឹងទៅបានថាអូប្តីរបស់យើងបែក16ឆ្នាំហើយណាប្តីយើងហើយហើយពុទ្ធិស័តហ្នឹងហើយក្រោយអំពីហោះចេញទៅព្រះអង្គទៅបិណ្ឌបាតបិណ្ឌបាតទៅប្រងើយទៅទៅឆាន់ទៅអីទៅបាយលាយដោយលាយដោយមហូបហ្នឹងទៅជាបល់ចូលគ្នាទៅក៏ឆាន់ទៅណាឆាន់ទៅហើយមុននឹងព្រះអង្គឆាន់ហ្នឹងបានបដិស្ថាននៅស្នាមជើងឲ្យនាងតថមង្គលិកាហ្នឹងបានឃើញហើយបានដើរមកជួបជាងទៅនាងនោះដើររោទៅឃើញសួរគេទៅហោះទៅណាហោះទៅទិសខាងកើតអញ្ចឹងក៏ទៅឃើញឃើញកំពុងតែឆាននឹងក្រោមដើមឈើអញ្ចឹងក៏ចូលទៅថ្វាយបង្គំថ្វាយបង្គំថាប្រាប់រៀបរាប់ថាកូនអស់មកវត្តហើយប្រាប់រៀបរាប់អំពីកូនណាណាកូនប្រកាច់ប្រកិនម៉េចម៉េចណាចាំសប្តាហ៍ក្រោយទៅអញ្ចឹងហើយមករៀបរាប់ទៀតទាំងសូមអនុមោទនីទុក្ខបត្តាចណេទុក្ខាភយាបត្តាចណេភយាសោកាបត្តាទុសាមពេបេបានិណោសាទទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យទៅដែលដល់ហើយនៅសេចក្តីឲ្យជាសាបបាទភ័យទៅដែលដល់ហើយនៅសេចក្តីសោមជ
ាសាទបានសេចក្តីសោកទៅអងសូមអនុមោទនាថ្ងៃនេះតទៅរឿងមេតង្កៈជាដកណាពីថ្ងៃមុននឹងដល់ដល់ណាដែរដល់នាងតថមង្កលិកាទៅជួបពុយស័តព្រះអង្គពងតែឆាន់ចង្ហាន់ចឹងទៅណាហើយនឹកឃើញនាងនោះទៅតរោនឹងឲ្យជួយជាបាលបត់នោះដែលប្រកាច់ប្រកិននៅក្នុងនៅលើដីណាហើយនឹងពួកព្រាហ្មណ៍ទាំង 16,000 អ្នកទៀតប្រកាច់ប្រកិនពេញទៅនឹងមូលទេវតាមូលកកមកក្រោយហ្មងណាមកណាញាតិញោមជឿថាមានយៈដែរមកថ្ងៃហ្នឹងដើរទៅសួរតែគេហ្នឹងសួរថាមានដូចយៈមែនតើណាមានអាមាចេះតែឆ្ងល់ប្រហែលជាសម័យមុនមានភូមិយៈហើយក្នុងបជាដកអីហ្នឹងមានភូមិយៈមិនយ៉ាងណារឿងជាដកផ្សេងផ្សេងទៅតំបន់ហ្នឹងគឺយៈចាប់ស៊ីយៈចាប់ស៊ីគឺវានិមិត្តខ្លួនជាមនុស្សជាអីធម្មតាដូចយើងអញ្ចឹងប៉ុន្តែចូលទៅក្នុងភូមិហ្នឹងដឹងថាមិនរស់ទេណាអាត្មាយកសពបីដងភូមិយៈហ្នឹងនេះវាជាឆ្ងល់មានអត់ហ្នឹងតដែលតដែលហ្នឹងបីដងសពគេតដែលហ្នឹងមកតដែលហ្នឹងទៀតដល់ទៅហ្នឹងដឹងតហ្នឹងទៀតហ៎ជាបានបលឹមឡើងសួរគេមកមានភូមិយៈមែនអត់ហ្នឹងអញ្ចឹងថាពីសម័យពីដើមណាម៉ែពីដើមមុនណែនៅក្នុងព្រៃអីហ្នឹងណែសម័យឥឡូវអត់ទេមានយៈលខោនណាពេញហ្នឹងហ្នឹងអញ្ចឹងទៅពួកយៈពួកទេវតាហ្នឹងមូលកកពួកព្រាហ្មណ៍ទាំង 16,000 អ្នកហ្នឹងប្រកាច់ប្រកិនហ្នឹងឯងអញ្ចឹងនាងតថមង្កលិកាហ្នឹងទៅជួបពុយស័តហ្នឹងបានរៀបរាប់ថាក្បាលរបស់កូនខ្ញុំនឹងរមួលទៅក្រោយអស់ហើយណាដើមដៃលាតចេញមកមិនគួរដល់ការងារទេកងៃកងងអស់ហើយភ្នែកទាំងឡាយសដូចជាបុគ្គលដែលស្លាប់អញ្ចឹងអ្នកស្លាប់នឹងភ្នែកសអ្នកណាណនឹងធ្វើកូនអញឲ្យទៅជាយ៉ាងនេះហ្នឹងហើយបានគេប្រាប់ទៅថាមានសមណៈមួយហ្នឹងគេអ្នកស្លៀកពាក់អក្រក់ណាដោយបិសាចអញ្ចឹងពុយស័តហ្នឹងអ្នកចាន់ឌៀលឯដើមហើយមកហ្នឹងឯមកហ្នឹងណែហើយសមណៈហ្នឹងបានធ្វើនៅកូនរបស់នាងហ្នឹងឲ្យទៅជាយ៉ាងហ្នឹងណែបាននាងហ្នឹងសួរគេទៅថាទៅណាថាទៅទិសអង្កើតបាត់ហើយនាងហ្នឹងក៏បញ្ញាបញ្ញាទៅទៅឃើញស្នាមជើងពុយស័តទៅនោះពងតែឆាន់ឆាន់ទៅនាងហ្នឹងក៏បានប្រាប់
ទៅសមណៈមានប្រាជ្ញាក្រាស់ដូចជាផែនដីណានៅក្នុងទឹះដូចម្ដេចណាសួរគេណាតែបានគេប្រាប់ទៅណាបាននាងនឹងទៅប្រាប់ពុទ្ធសាតកបាលរបស់កូនខ្ញុំនឹងរមូលទៅក្រោយអស់ហើយណាដូចមនុស្សស្លាប់អញ្ចឹងណាតើអ្នកណាណោនឹងធ្វើកូនខ្ញុំនេះឲ្យទៅជាយ៉ាងនេះសួរពុទ្ធសាថាយៈណាយៈនឹងមកមូលកកកូនរបស់នាងនឹងដោយគិតថាពួកឥសីមានសភាពដ៏ល្អមកហើយក្នុងទីនេះពួកយៈដឹងថាកូនរបស់នាងនឹងមានចិត្តបន្ទូក្រោតខឹងហើយក៏បានធ្វើកូនរបស់នាងនឹងឲ្យទៅជាយ៉ាងនោះទៅណាថាខឹងថាតែពួកសមណៈដែលមានសិលល្អគឺសំដៅទៅលើព្រះពុទ្ធសាសនានឹងហើយបែរជាមិនជ្រះថ្លាទៅជាបន្ទូឲ្យគេចាប់ឲ្យគេសម្លាប់កវាត់ចោលមានអីមូលកកកាច់កិនអញ្ចឹងបើពួកយៈនឹងបានធ្វើកូនរបស់ខ្ញុំនឹងឲ្យទៅជាយ៉ាងនោះហើយសូមលោកនឹងប្រព្រឹត្តធម៌ដល់ប្រសើរកុំខឹងចំពោះកូនខ្ញុំអីណាកុំខឹងខ្ញុំអីនាងខ្ញុំជាស្រីសូមដល់នៅបាទីរបស់លោកជាទីពឹងណាសូមលោកនឹងជួយខ្ញុំផងបើពិតពិខុសខ្ញុំមកដោយសេចក្តីសោកចំពោះកូនណាយំរៀបរាប់អញ្ចឹងស្រឡាញ់កូនមេត្តាបិតាពោលសាថាណាកាលនោះក៏ដោយឥឡូវនេះក៏ដោយយើងមិនមានការបន្ទោសឬក៏មានចិត្តថ្នាំងថ្នាក់អីតិចតួចទេមិនថាតែឥឡូវឬក៏កាលមុនទេគឺតែអត់ទេអត់មានចិត្តបៀតបៀនចំពោះកូនរបស់នាងទេប៉ុន្តែកូនរបស់នាងនឹងជាអ្នកស្វឹងដោយសេចក្តីស្វឹងនៅក្នុងវេទនឹងឯងដែលខ្លួនឯងចេះនឹងហើយរៀននៅវេទហើយនឹងមិនស្គាល់នៅស្តីចម្រើនអត់ដឹងខុសត្រូវចឹងបាននាងនឹងសូមបបិទ្ធភិក្ខុសញ្ញារបស់បរោះរំបែងផ្លិចផ្្លាំងដោយមួយរំពេចជាប្រកាសគង់តែមានផ្្លាំងផ្្លាត់ទេបបិទ្ធលោកមានប្រាជ្ញាក្រាស់ដោយផែនដីសូមលោកអត់នៅទោះកំហុសខុសឆ្គងទាំងអស់នោះចុះព្រោះអ្នកប្រាជ្ញទាំងឡាយរំែងមិនមានសេចក្តីក្រោតជាកម្លាំងតែអ្នកនិយាយអញ្ចឹងណាធម្មតាបណ្ឌិតអ្នកប្រាជ្ញគេអត់ខឹងទេណាកំខឹងអីបានពុទ្ធសាសន៍ឲ្យគេយកទឹកលាងដៃមកទឹកលាងដៃហើយអង្គខ្ពុលមាត់ខ្ពុលមាត់ហើយខ្ជាក់ទឹកមាត់ហ្នឹងទៅក្នុងបាតទៅហើយឲ្យយកទៅឲ្យកូននាងផឹកទៅហើយពួកព្រាមទាំង 16,000 អ្នកហ្នឹងបតក់តែទៅជាហើយតែចឹងទៅបានថាចូលឲ្យមាណពកុមារដែលជាបុគ្គលមានប្រាជ្ញាតិចជាបុត្ររបស់នាងនឹងបរិភោគនៅដំបាយដែលយើងឈរឲ្យបានមកនេះចំណែកខាងពួកយៈនឹងលែងបៀតបៀននៅកូនរបស់នាងទាំងកូនរបស់នាងនឹងទៅជាបុគ្គលមិនមានរោគយកទៅឲ្យផឹកទៅណាហើយនាងនឹងក៏អរគុណបានទឹកនឹងទៅទឹកពុលមាត់ណា
មកណាយកទៅកាយកាយខ្លាំងផឹកទឹកពលមាត់អានឹងតែអញ្ចឹងទៅយកទៅដាក់ច្រកដល់បានអីច្រកទេកាលហ្នឹងយកទៅដល់ហ្នឹងចាក់ទៅក្នុងមាត់របស់កូនទៅនោះក៏ជាទៅជាទៅម្ដាយនឹងប្រាប់គាត់ឯងមើលនោះមើលពួកព្រាមរបស់កូននោះប្រកាច់ទាំងអស់មើល6000នាក់អានឹងមកអំពីកូនឯងមិនបានដឹងនៅអានុភាពដល់ល្អរបស់បុគ្គលដែលជាអ្នកមានសិលអញ្ចឹងទៅឲ្យគេយកទឹកទឹកខ្ពុលមាត់មួយបាតហ្នឹងយកទៅចាក់នៅក្នុងពាងរបស់បង្ក្រាន់ទៅលាយទឹកឲ្យបានច្រើនទៅយកទៅបតក់ឲ្យម្នាក់មួយតិចអ្នកតិចអញ្ចឹងទៅបានពួកព្រាមនឹងបានជាទៅជាងើបក្រោកឡើងស្រាប់តែពួកព្រាមដតីទៀតដែលគេមិនបានផឹកណាគេចំអកគេខឹងគេថាពួកព្រាមទាំង16000នាក់នឹងឈប់ខ្លាចជាព្រាមហើយព្រោះបានបរិភោគនៅទឹកមាត់របស់ពួកចន្ទៀលអញ្ចឹងឈប់ឲ្យទៅជាព្រាមខឹងថាព្រាមគេឋានៈគេខ្ពស់ណាហើយអត់មានរឿងអីទៅបរិភោគសល់ពីអ្នកចន្ទឌៀលទេអត់ទេគេស្អប់ខ្ពើមណាស់មិនបាច់ចាំតែបរិភោគទេសំបីតែឃើញក៏គេស្អប់ដែរតែនេះទៅអញ្ចឹងគឺគេឈប់រាប់អានណានាងតដ្ឋមង្គលិកានឹងប្រាប់កូនថាមនាលមិនដប់អ្នកជាបកុលពីលមានប្រាជ្ញាស្ដួយស្ដាងជាបកុលមិនស្គាល់នៅបញ្ញាខេតទាំងឡាយអ្នកឲ្យទៀនចំពោះតែជនដែលមានទឹកចិត្តគឺកិលេសដែលច្រើនឲ្យទៀនចំពោះអ្នកមាននៅទឹកចិត្តគឺកិលេសមានអំពើសៅមកជាអ្នកមិនសង្រួមពួកជនខ្លះបួងសក់ស្លៀកនៅស្បែកខ្លាឃ្មុំមានមុខទ្រុបទ្រុលដែលពុកមាត់ពុកចង្ការដូចរណ្ដៅទឹកដ៏ចាស់អ្នកទាំងឡាយចូលមើលនៅសត្វដែលមានសភាពអាក្រក់នេះចុះត្បិតភ្នួងសក់និងស្បែកខ្លាឃ្មុំការពៀននៅបកគោដែលមានប្រាជ្ញាតិចអត់បានទេប្រាប់កូនអញ្ចឹងហើយកូននឹងចេះធ្វើបន់បកគោណាលះបងរាគៈទោសៈនិងអវិជ្ជាបកគោនោះឈ្មោះថាជាព្រះរហន្តខៃណាស្របប្រាប់កូនអញ្ចឹងណាទៀនដែលបកគោឲ្យចំពោះបកគោទាំងនោះទើបជាទៀនមានផលច្រើនណាប្រាប់កូនចឹងណាឲ្យទៀនចំពោះអ្នកមានសិលណាកូនណាព្រោះការឲ្យទៀនចំពោះបុគ្គលមានសភាពបែបនោះជាទៀនមានផលច្រើនណាប្រាប់កូនចឹងទៅណាកូនហ្នឹងក៏ដាប់ម្ដាយចឹងហើយក្រោយមកពួកព្រាមទាំង16000អ្នកហ្នឹងជាសះស្បើយទៅខ្មាស់គេខ្មាស់ឯងតែអញ្ចឹងទៅឈប់នៅគេឈប់ឲ្យនៅទៀតគេមិនរាប់អានទៀតអញ្ចឹងទៅរត់ទៅនៅស្រុកមួយឈ្មោះមេឆៈណាមេឆៈរតណានគរមេឆៈរាជាប្របាទមេជរាជអ្នកគ្រប់គ្រងនៅស្រុកហ្នឹងនគរហ្នឹងទៅនៅហ្នឹងបាត់ទៅម៉ាស់គេហ៎ណាចំណាយពពោធិសាស្ត្រវិញក៏ចូលចិត្តរឿង
ទូមានគេចូលចិត្តណាអ្នកណាមានមានអ្នករឹងស្អឹងហ្នឹងតើក្នុងការនោះមានព្រាម្នាក់ឈ្មោះជូតជូតិមុនជាតិមុនជាតិមុនហ្នឹងអូមានអ្នករឹងស្អឹងខាងខ្លួនឯងនឹងមានជាតិកំពង់ខ្ពស់ផងបួសក្នុងត្រីប៉ុន្តែមានមានអ្នករឹងស្អឹងណាស់អត់អ្នកណាបដៅបានទេពិសេសគឺប្រកាន់ដោយជាតិនឹងតែម្ដងពុស័តយើងនឹងចូលចិត្តចូលចិត្តឈឺស្អាលទៅទៅនឹងចុះទៅស្រង់ទឹកទៅឆានហើយហើយចុះទៅក្នុងកំពង់ទឹកយកអាឈើចាក់ថ្មិញហើយយកទៅបដែតក្នុងទឹកដែរទៅមានតបោះជាតិមុនហ្នឹងកំពុងតែស្រង់ទឹកងើបហើបងើបហើបងើបជាមួយងើបជាមួយងើបអញ្ចឹងទៅតែងើបម្ដងក្រោយមកវាជាប់អាឈើចាក់ថ្មិញហ្នឹងទីស្ទាបបាលជាស្អីចេះមើលឈើចាក់ថ្មិញណែឈើចាក់ថ្មិញគេធំធំហ្នឹងញាតិញោមមិនមែនទុយទុយយើងអញ្ចឹងណាគេគេយ៉ាងប៉ិនប៉ិនម្រាមដៃណាគេវាយតែប៉ែតប៉ែតណាវាយតែគេយកមកញីថ្មិញទៅឲ្យសថ្មិញហើយគេទៅពីទៅឲ្យបាយឆ្ងាញ់ទៀតណានឹងឈើចិត្តថ្មិញគេហ្នឹងវាស្មើនឹងថ្នាំដោះថ្មិញណាឲ្យបាយឆ្ងាញ់ណាហើយគេដោះយ៉ាងទៅហើយអញ្ចឹងទៅវាតាក់លើក្បាលអញ្ចឹងជេរហ្មងអញ្ចឹងរៃណាយកឈើចិត្តថ្មិញមកកវាត់លើទឹកហ្នឹងអញ្ចឹងទៅណាចេះឡើងទៅលើទៅឃើញឃើញគាត់ឃើញហ្នឹងសួរមកអ្នកឯងជាតិអីសួរអញ្ចឹងសួររកជាតិសិនយើងចាន់ឌៀលពូស័តសឿងដែរយើងចាន់ឌៀលគ្រាន់តែលឺចាន់ឌៀលអញ្ចឹងថយក្រាក់ក្រាក់ហ្មងអត់ឲ្យនៅចិត្តទេជេរបណ្ដោយអ្នកឯងមានបានបដែតឈើចាក់ថ្មិញនឹងតាមទឹកស្ទឹងអត់ហើយត្រូវហើយយើងបដែតមិញហ្នឹងជេរបណ្ដោយឥនីមនុស្សចងរៃអីយ៉ាងទៅអាចាន់ឌៀលជេកប់កប់មាត់តែជេផងតបោះហ្នឹងទៅអ្នកឯងចេញវាកន្លែងហ្នឹងទៅនៅក្រោមទឹកវិញហ៎ទៅសាទៅក្រោមទៀតឯងឡើងបានឈើចាក់ថ្មិញហ្នឹងបដែតម្ដងទៀតឈើហ្នឹងវាដែតបច្រាស់ទឹកឯនៅកំពុងតងូតទឹកងើបឡើងជាប់ក្បាលទៀតហកមកទៅជេរបណ្ដោយជេរយោជេរយោតែអញ្ចឹងទៅថាអ្នកឯងមើងាយយើងដាក់ប្រដាសាអ្នកឯង7ថ្ងៃទៀតអ្នកឯងត្រូវតែបែកក្បាល7ភាគជេរពូស័តអញ្ចឹងពូស័តហ្នឹងបើយើងក្រោតតបទៅដាច់សិលយើងចឹងហើយចុះអត់ថាម៉េចទេគ្រប់ថ្ងៃទី7ពុទ្ធសាសចាប់ព្រះអាទិត្យដោយរះអត់អ្នកស្រុកផ្អើលយាមិចបានថ្ងៃនឹងអត់រះម៉ោង8 9ហើយអត់ឃើញថ្ងៃរះយ៉ាងបានទៅសួរតបោះឈ្មោះជេតជាតិមុននឹងតបោះថាយើងដឹងឯអំពើនឹងប្រហែលជាតបោះនោះរបស់ចន្ទឌៀលនោះទៅសួរតបោះពុទ្ធសាសពុទ្ធសាសតែមែនហើយយើងចាប់ព្រះអាទិត្យឲ្យរះមែន
យ៉ាងសូមលោកម្ចាស់នឹងប្រឡែងវិញមកប្រឡែងបានទេប្រឡែងតបោះនៅលើនឹងបែកក្បាលហើយឥឡូវធ្វើម៉េចឲ្យតតបោះនឹងមកសុំទោសយើងបានអត់អីអញ្ចឹងទៅចាប់តបោះនឹងមកលិតជាកងសុំទោសអស់នឹងមានព្រមឯណាអត់ទេមានអ្នកយើងជាតិព្រាមណាមានតែគ្រប់នោះចន្ទដៀលទេអញ្ចឹងទៅអ្នកស្រុកចាប់ឲ្យកត់ក្បាលមិនក៏ព្រមពោសាថាបាននេះអត់បានទេតរតែអ្នកទាំងឡាយនឹងយកអាឆ្នាំងដីគ្របក្បាលតបោះហ្នឹងទៅចាំចមុជទៅក្នុងទឹកចាំពេលដែលថ្ងៃរៀបរះមកចមុជតបោះហ្នឹងទៅក្នុងទឹកទៅហើយបដែតអាឆ្នាំងដីហ្នឹងទៅឲ្យបែកឆ្នាំងដីទៅបានណាចាំយើងបលែងព្រះអាទិត្យមកជាចាប់ព្រះអាទិត្យទុកទៀតហើយញាតិញោមណែរិទ្ធរបស់ព្រះអង្គណាបែទប់ផែនដីមកទៅមកឲ្យវិលអញ្ចឹងទៅចាប់តបោះទៅក្នុងទឹកក្របឆ្នាំងដីគាត់ថ្ងៃរះមកជំមុជតបោះទៅក្នុងទឹកទប់បែកឆ្នាំងភុះបែកបាត់ទៅណែអញ្ចឹងទៅមករឿងអញ្ចឹងទៅហើយក្រោយមកទៀតទៅអ្នកឃើញព្រាមទាំង 16,000 អ្នកនឹងទៅដល់ណាហើយពិចារណាទៅថាទៅដល់ដែនមេជ្ឈៈហើយតែអញ្ចឹងទៅក៏ទៅជួយគេទៀតណាចង់ទៅជួយគេទៅនឹងគាត់ទៅដល់ដែនមេជ្ឈៈរត់ហ្នឹងពួកព្រាមទាំងអស់ហ្នឹងដឹងថាតបាស់ហ្នឹងមកទៀតទៅមកហ្នឹងនាំសេចក្តីទុកមកឲ្យយើងទៀតចឹងទៅញុះញង់ព្រះរាជារបាទមេជ្ឈរាជទៅញុះញង់ថាមានតបោះល្បិចមួយជាចៅនឹងមកស្រុកព្រះអង្គហើយព្រះអង្គចាត់ការទៅកុំឲ្យមករំខានតន់ចឹងទៅប្រើពុរិយបរោះទៅពុរស័តកំពុងតែបិណ្ឌបាតហើយបានឆានផ្អែកនៅអញ្ចាំងមួយហ្នឹងពុរិយបរោះមកពីក្រោយលេងកំបិតពីក្រោយមកញាតិញោមដាក់ផ្លឹបទៅដាច់កកពោស័តសកត់ទៅដាច់កកនឹងមកអំពីក្នុងអធកថាបញ្យល់ថាចូលចិត្តជួយគេចាតាអានេះអញ្ចឹងទៅក៏សកត់ទៅព្រមលោកបាត់ទៅនិយាយពីទេវតានៅនោះខឹងពួកអ្នកស្រុកខឹងពួកព្រះរាជានឹងកំទេចនគរនឹងចោលហ្មងមនគរមេជ្ឈនគរនឹងកំទេចមនុស្សនៅនឹងអស់ស្លាប់អស់ទាំងអស់នគរនឹងទៅជារហោឋានអត់មានមនុស្សនៅទៅអានឹងទេវតានឹងបាបអារឿងទេវតានឹងទៀតតែបានព្រះអង្គត្រាស់ថាស្ដេចក្នុងដែនមេជ្ឈៈបៀតបៀននៅចិត្តរបស់មេតង្កៈតបស់ដែលជាអ្នកមានយុះស្ដេចក្នុងដែនមេជ្ឈៈព្រមទាំងបរិស័ទក៏ដាច់សូន្យដែនឈ្មោះមេជ្ឈៈក៏ទៅជាព្រៃក្នុងកាលនោះលែងមានអ្នករស់នៅទៀតហើយអញ្ចឹងទៅព្រះអង្គក៏ទ្រង់ប្រកាសសច្ចធម៌ទ្រង់ប្រជុំជាដកទៅថានាភិក្ខុទាំងឡាយអតេនដែលមានចិត្ត
បៀតបៀនសមណៈមិនមែនតែជាតិនឹងទេសំបីតែក្នុងកាមុនក៏ធ្លាប់បៀតបៀនសមណៈដែរព្រះអង្គទ្រង់ប្រជុំជាតិដកទៅថាមិនដប់កុមារក្នុងកាលនោះគឺអទេនឹងហើយហើយចំណែកតាបោះបណ្ឌិតមេតាំងគៈនោះគឺតថាគតនេះឯងសូមអនុមោទនា